បញ្ជាក់យើងអត់ធ្វើ narrow squat យើងអត់ធ្វើ stage stand squat យើងអត់ធ្វើ low bar squat អត់អីទេនេះគឺ basic squat. នេះនេះនិយាយនិយាយពីភ្លើងមុខ Yeah, basic របស់យើងតាគៀកផ្លូវមុខ ភ្លើងមុខ ផ្លូវក្រោយបំផុត បាទ OK តោះអញ្ចឹងដំបូងគឺយើងបើកជើងនិយាយពី stand របស់យើងតើយើងចូលកម្រិតណាការធ្វើ squat ជាទូទៅរបស់យើងដែលចាំបាច់គាត់គឺយើងត្រូវបើកជើងប៉ុនស្មាយល់ហើយហើយជើងនៅឡើយណាបែកក្នុងបែកក្នុងជើងគឺយើងសំដៅទៅលើ កែង កែងជើងតោះនេះយើងមិនមែនយកចុងជើងទេគឺយើងសំដៅលើកែងជើងនេះស្មើនឹងស្មាតោះនេះ បាទ នឹងអញ្ចឹងចំហរបស់យើង OK តោះសុំមួយនេះឈរមិនបាទទីបាទទី yeah, OK ប៉ុណ្ណឹង OK រួចហើយចុងជើងរបស់យើងបើកកុំឲ្យលើសពី15 degree, no more than 15 degree. ស្អីអត់ចុងបើកបើកបើក yeah ទៅទៀត yeah បិទកាជើងសុំសុំបិទកាជើងបិទកាជើងតិច yeah, OK ប៉ុណ្ណឹងនេះគឺជាជំហរដែលយើងចាប់ដើមបាទទេជើងជំហរជើងវិញកែងជើងប៉ុនស្មាចុងជើងបើកកុំឲ្យលើសពី15 degree លឿនទេ លើ មិនមុំតោះណា OK អញ្ចឹងពេលចាប់ដើមមិញគឺចាប់ចាប់ដើមចេញពីណាមិញ គេ តាគៀក OK តែមកមកពេលធ្វើយកមកស្មើយើង pec ធម្មតា pec, so the pec, yeah គាត់វាមកប៉ុណ្ណឹង OK អញ្ចឹងចាប់ដើមចេញជាមួយតាគៀកយូធ្វើ hip មក yeah ប៉ុណ្ណឹងប៉ុណ្ណឹងចប់ប៉ុណ្ណឹងហើយគឺចាប់ដើមបត់ជង្គង់បត់តាគៀកចលនាគ្នាបើយកបាច់បាច់បាច់ yes ប៉ុណ្ណឹងរហូតទៅដល់អីបើមើលជំហៀងស្មងជើងខ្នងមកគាត់ទាត់តែមួយបើមើលពីមុខចុងជើងធ្លាប់នឹងជើងកូនបាទទេឡើងវិញ OK តោះទី OK អញ្ចឹងធ្វើយ៉ាងណាកុំឲ្យត្រកៀកបត់លឿនជាងជង្គង់ចាំទៅឡើងទៅឡើងទៅកាលណាត្រកៀកបត់លឿនជាងជង្គង់អ្នកទាំងអស់គ្នានឹងមើលឃើញថាគាត់អោនខ្លាំងយល់ទេអញ្ចឹងខ្ញុំបញ្ជាក់មិញដល់ពេលដែលត្រកៀកចេញតិចហើយ hip, knee flex at the same time, at the same rate. កាលណាគាត់បត់ជង្គង់លឿនពេកទៅចេះអត់ បាទ កាលណាគាត់បត់ត្រកៀកលឿនពេកទៅទៅចេះគាត់ទេអញ្ចឹងហើយមិនមិនមកមិនបត់ត្រកៀកលឿនពេកយល់ទេហ្នឹងអញ្ចឹងរួចត្រកៀកមួយបន្តិចហើយតែចុះក្រោមចុះក្រោមយកចុះក្រោមយកក្រោម yeah អង្គុយមក that's it ប៉ុណ្ណឹងហើយបាត់កឡើងវិញ good មកទៀតឃើញហ៎ឃើញឃើញឃើញចង់ចង់អោពេកហ៎ ចង់អោ ចង់អោពេកបាយគាត់គាត់គាត់ត្រឡប់ធ្វើ low bar squat កុំអោនពេកតម្លាក់គេ